វីដេអូសុខភាពនៅក្នុងថ្ងៃនេះសូមជូនវិធីសាស្ត្រទាំង6ក្នុងការថែទាំកូនតូចដែលឪពុកម្ដាយឬអាណាព្យាបាលគួរដឹងការថែទាំកូនតូចជាបន្ទុកមួយដែលឪពុកម្ដាយឬអាណាព្យាបាលគ្រប់រូបត្រូវទទួលរ៉ាប់រងលើសុខុមាលភាពរបស់កូនដោយសារកូនតូចងាយប្រតិកម្មនឹងបរិយាកាសជុំវិញតើឪពុកម្ដាយឬអាណាព្យាបាលត្រូវធ្វើដូចម្ដេចដើម្បីការពារទារកជៀសផុតពីជំងឺមុនពេលបំបាយទារកស្ត្រីជាម្ដាយត្រូវលាងសម្អាតដើមទ្រូងជាមុនសិនតាមការបំបាយទឹកដោះម្ដាយទារកអាចទទួលបានប្រព័ន្ធការពាររាងកាយនិងអាចបណ្ដាលឲ្យពោះវៀនស្រូបអាហារបានល្អវាអាចបង្ការទារកមិនឲ្យកើតជំងឺក្រោយពេលកើតលើពីនេះឪពុកម្ដាយឬអាណាព្យាបាលគ្រប់រូបអាចផ្ដល់របបខាប់គ្រប់គ្រឿងដូចជាបន្លែសាច់ត្រីបន្ទាប់ពីបានបើកដោះម្ដាយបាន6ខែតើបបរខាប់គ្រប់គ្រឿងគឺជាអ្វីតើមានប្រយោជន៍អ្វីខ្លះចំពោះទារកបបរខាប់គ្រប់គ្រឿងមានប្រយោជន៍ជាច្រើនសម្រាប់កូនតូចដែលមានអាយុលើពី6ខែការទទួលទានបបរខាប់គ្រប់គ្រឿងគឺកូនតូចអាចទទួលបាននូវវីតាមីនជំនួយនិងកាត់បន្ថយការចំណាយលើថ្លៃទឹកដោះគោនិងភេសជ្ជៈមួយចំនួនផ្សេងទៀតបបរខាប់គ្រប់គ្រឿងគឺជាមធ្យោបាយថ្មីមួយទៀតដែលក្រសួងសុខាភិបាលលើកទឹកចិត្តឲ្យឪពុកម្ដាយឬអាណាព្យាបាលធ្វើឲ្យកូនតូចទទួលទានចាំបាច់ឬមិនចាំបាច់ដាក់កូនតូចឲ្យត្រូវពន្លឺថ្ងៃឪពុកម្ដាយឬអាណាព្យាបាលគួរតែដាក់កូនតូចឲ្យត្រូវពន្លឺព្រះអាទិត្យពីព្រោះវាអាចផ្ដល់វីតាមីន D ព្រមទាំងជំនួយជាតិកាល់ស្យូមនៅក្នុងខ្លួនទារកប៉ុន្តែក៏មិនដល់ឲ្យកូនតូចនៅកន្លែងងងឹតនិងក្តៅខ្លាំងដែលអាចបណ្ដាលឲ្យកើតនូវជំងឺរាករូសក្អកក្អួតនិងប្រឈមមុខទៅនឹងជំងឺឆ្លងមួយចំនួនដូចជាគ្រុនឈាមរលាកសួតនិងផ្លឹកដង្ហើមតើឪពុកម្ដាយឬអាណាព្យាបាលត្រូវត្រៀមអ្វីខ្លះសម្រាប់កូនតូចពេលចេញពីដើរទៅផ្លូវឆ្ងាយប្រសិនបើអ្នកចង់យកកូនតូចធ្វើដំណើរក្នុងពិធីផ្សេងនៅឆ្ងាយលោកអ្នកត្រូវប្រើកន្ទប់ខោទឹកនោមឬក្រណាត់ស្អាតស្លៀកពាក់ឲ្យបានល្អដើម្បីការពារសត្វមូសខាំនិងធូលីដីប៉ាងប៉ះនិងជ្រើសរើសនៅចំណីអាហារដែលមានផាសុកភាពសម្រាប់កូនដើម្បីជៀសវាងការឆ្លងជំងឺផ្សេងៗប៉ុន្តែលោកអ្នកមិនគួរយកកូនតូចទៅឆ្ងាយពេកទេព្រោះថាងាយឲ្យកូនតូចប្រឈមទៅនឹងជំងឺឆ្លងជំវិញបញ្ហានេះវេជ្ជបណ្ឌិតជំនាញផ្នែកទារកបញ្យលថាចាប់ពីកើតដល់អាយុ3ខែរយៈពេលនេះទារកកំពុងតែលូតលាស់សរសៃប្រសាទដូច្នេះឪពុកម្ដាយឬអាណាព្យាបាលត្រូវការពារកុំឲ្យមានជំងឺដង្កាត់ដល់កូនឲ្យសោះតើទារកត្រូវចាំបាច់ចាក់ថ្នាំបង្ការជំងឺផ្សេងៗដែរឬទេហេតុអ្វីសេចក្តីប្រកាសព័ត៌មាននៃក្រសួងសុខាភិបាលបញ្ជាក់ថាដើម្បីបង្ការទារកដែលទើបនឹងកើតកុំឲ្យប្រឈមទៅនឹងជំងឺផ្សេងៗចាំបាច់ឪពុកឬម្ដាយត្រូវឬក៏អាណាព្យាបាលត្រូវយកទារកទៅចាក់ថ្នាំបង្ការនៅមន្ទីរពេទ្យឬនៅមណ្ឌលសុខភាពដែលនៅជិតផ្ទះលោកអ្នកបំផុតឲ្យធ្វើការណែនាំតាមគ្រូពេទ្យជំនាញរបស់ក្រសួងសុខាភិបាលពួកគាត់ត្រូវចងចាំថាការហត់នឿយបន្តិចបន្តួចក្នុងការថែទាំកូនតូចដូចជាក្តៅខ្លួនក្រោយពេលចាក់ថ្នាំបង្ការទារកតូចមានប្រព័ន្ធការពារខ្សោយដែលដាច់ជាហេតុមិនអាចប្រឆាំងទប់ទល់នឹងជំងឺដែលងាយឆ្លងផ្សេងៗប្រសិនបើឪពុកម្ដាយឬអាណាព្យាបាលមិនយកទារកទៅចាក់ថ្នាំការពារជំងឺនោះទេក្មេងតូចៗអាចប្រឈមទៅនឹងជំងឺហើយអាចបង្កនូវផលវិបាកយ៉ាងធ្ងន់ធ្ងរដូចជាអបញ្ញាស្មារតីខ្វាក់ថ្លង់គ្រុនស្វិតដៃជើងប្រកាច់ទឹកដក់ក្នុងខួរក្បាលជំងឺរបេងរលាកស្រាំខួរក្បាលនិងជំងឺផ្សេងៗទៀតដែលបណ្ដាលមកពីការមិនបានចាក់ថ្នាំសម្រាប់ការពារទារកទុកជាមុនតើអនាម័យក្នុងការរស់នៅរបស់ទារកសំខាន់យ៉ាងណាចំពោះសុខភាពកូនតូចឪពុកម្ដាយឬអ្នកព្យាបាលត្រូវងូតទឹកសម្អាតទងផ្ចិតដែលមិនទាន់ជ្រុះឲ្យបានស្អាតល្អលោកអ្នកត្រូវប្រើកន្ទប់ដែលស្អាតដោយជៀសវាងកន្ទប់ចាស់អាចមានទុកនូវមេរោគបាក់តេរីធូលីដែលអាចបណ្ដាលឲ្យទារកងាយក្អក់រមាស់និងផ្ដាសាយជាដើមលោកអ្នកមិនត្រូវថើបទារកជាដាច់ខាតនៅពេលដែលលោកអ្នកកំពុងមានជំងឺផ្ដាសាយធំព្រោះវាអាចចម្លងទៅទារកបានយ៉ាងងាយបំផុតប្រការសំខាន់មួយទៀតកន្លែងគេងរបស់ទារកត្រូវមានពន្លឺគ្រប់គ្រាន់ខ្យល់អាកាសល្អបរិសុទ្ធគ្រប់គ្រាន់សម្រាប់ដកដង្ហើមនិងមិនត្រូវឲ្យមានផ្សែងឬធូលីដីប៉ះផ្ទាល់ចំពោះទារកដាច់ខាតតាមរយៈឯកសារសុខភាពបញ្ជាក់ថាលោកអ្នកត្រូវចិញ្ចឹមសត្វឆ្កែឆ្មាមាន់ទានៅក្បែរទារកព្រោះថាកូនតូចៗងាយឆ្លងជំងឺពីសត្វប្រការគួរចងចាំមួយទៀតនោះគឺឪពុកម្ដាយឬអាណាព្យាបាលត្រូវលាងសម្អាតដៃនិងដើមទ្រូងឲ្យបានល្អស្អាតមុននឹងបំបៅដោះឬប៉ះពាល់ទារកទន្ទឹមនឹងនេះដែរលោកអ្នកត្រូវលាងចានឆ្នាំងឲ្យស្អាតនិងត្រូវប្រើទឹកស្អាតមានសុវត្ថិភាពមុននឹងឲ្យទារកទទួលទានឬងូតសម្អាតការលាងដៃនិងសម្ភារៈប្រើផ្សេងៗចាំបាច់ត្រូវប្រើប្រាស់សាប៊ូជាប់ជានិច្ច